ក្រសួងសុខាភិបាលនៅថ្ងៃទី8ខែសីហាឆ្នាំ2021បានចេញសេចក្តីប្រកាសបញ្ជាក់ពីការរកឃើញវីរុសកូវីដ -19 បម្លែងថ្មី Delta ចំនួន58ករណីបន្ថែមទៀតនេះបានតាមសេចក្តីប្រកាសព័ត៌មានដែលបណ្ដាញព័ត៌មាន Fresh News ទទួលបាននៅថ្ងៃទី8ខែសីហាឆ្នាំ2021ក្រសួងសុខាភិបាលក៏សម្គាល់ឃើញថាចាប់ពីថ្ងៃទី31ខែមីនាដល់ថ្ងៃទី7ខែសីហាឆ្នាំ2021កម្ពុជាបានរកឃើញវិជ្ជមានកូវីដ -19 ប្រភេទDelta លើពលករមកពីប្រទេសថៃអ្នកដំណើរមកតាមជើងហោះហើរបុគ្គលិកសុខាភិបាលនិងអ្នកភូមិនៅក្នុងសហគមន៍សរុបចំនួន385នាក់